សូមគោរពទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មានលើទំព័រ Facebook ផ្លូវការកងតពជើងគោកនិង សម្ដេចពិជ័យសេនាធិបតីអូប៉ានីយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជិតបានអនុញ្ញាតឲ្យនាយដំស្នេយច័ន្ទសាមុនច័ន្ទញ៉ាឡៃអូប៉ានីយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជិតប្រទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវចូលជួបសម្ដែងការគួរសមនឹងពិភាក្សាការងារនាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2026នេះក្នុងខណៈដែលអាដាមបានអមដំណើរអាដាមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ
Solomon Chanyalan, ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសដែលបានមកបំពេញទស្សនកិច្ចនៅប្រជុំនេះចាក់កម្ពុជាដើម្បីបង្កើននូវកិច្ចសហប្រតិបត្តិការជំនងមិត្តភាពនិងការសាមគ្គីភាពរវាងប្រទេសនិងកងទ័ពទាំងពីរនៃកម្ពុជាឡើយនៅក្នុងនោះផងដែរសម្តេចព្រះចេស្នាបានថ្លែងការអបអរសាទរចំពោះលទ្ធផលនៃការជំនួបរវាងនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរកម្ពុជានិងឡាវនេះរសៀលថ្ងៃទី22ខែវិច្ឆិកាម្សិលមិញនេះដែលមានសារៈសំខាន់សម្រាប
ជាតិនឹងមានព្រឹត្តិការណ៍រៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដូចជាបញ្ហាព្រំដែននៃប្រទេសទាំងពីរមន្ត្រីអមមានបញ្ហានោះទេហើយក៏មន្ត្រីអមមានអ្នកផ្សេងឆ្លៀតឱកាសយកផលប្រយោជន៍មកបំផាក់បំបែកដោយចំណងទំនាក់ទំនងមិត្តភាពនិងសាមគ្គីភាពដ៏ល្អនឹងគ្នានោះឡើយសម្រាប់ពិជ័យសេនាក៏បានលើកឡើង ហេតុផលដែរថាកម្ពុជានឹងឡើយធ្លាប់មានប្រពៃណីដ៏ល្អនឹងមានកិច្ចសហប្រតិបត្តិការគ្នាហើយយើងនៅតែបន្តរួមគ្នាដោះស្រាយបញ្ហាដោយសន្តិវិធីជាការឆ្លើយតបនាយឧត្តមស្នងច័ន្ទញ៉ាឡានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារប្រទេសឡាវបានថ្លែងការកោតសរសើរចំពោះការរីកចម្រើនប្រទេសកម្ពុជាពិសេសការអភិវឌ្ឍរបស់រាជធានីភ្នំពេញនាយឧត្តមស្នងបានយល់ឃើញថានៅក្នុងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាមានការជឿនលឿនខ
ដែលមានប្រវត្តិប្រពៃណីទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយនឹងគ្នាច្រើនឆ្នាំមកហើយនិងតែងតែបានជួយគ្នាទៅវិញទៅមកផងដែរ ឯកឧត្តមនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារប្រទេសឡាវបានថ្លែងនៅការគាំទ្រចំពោះប្រទេសកម្ពុជាដែលបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ានបដូវេននាឆ្នាំ2022ខាងមុខនេះហើយសង្ឃឹមថាដំណើរការរៀបចំយ៉ាងរលូននឹងបានទទួលជោគជ័យនៅក្នុងឱកាសនេះផងដែរសម្តេចបេជ័យសេនាធិបតីនិងនាយឧត្តមស្នេហ៍ច័ន្ទសមុនច័ន្ទយ៉ាឡាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារប្រទេសឡាវបានធ្វើការពិភ
ដែលបានបញ្ជាក់ថាគណៈប្រតិភូសម្រាប់បំពេញសុខភាពនិងបញ្ហាព្រំដែនដោយនៅក្នុងនោះការបង្កើតនូវមានប៉ុស្តិ៍ក្រុមទំនាក់ទំនងព្រំដែននៃប្រទេសទាំងពីរកម្ពុជានិងឡាវហើយជាមួយគ្នានោះដែរ នាយដំស្នេហ៍ច័ន្ទសមុនច័ន្ទញ៉ាឡានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារប្រទេសឡាវក៏បានគោរពអញ្ជើញសម្តេចបច្ចេកសេនាទីបាញ់ធ្វើទស្សនកិច្ចនៅប្រទេសឡាវនាពេលខាងមុខនេះផងដែរមេបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទបានទទួលជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតសិង្ហបុរីប្រចាំនៅកម្ពុជា នៅទីបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទនាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ឧត្តមស្នេហ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានទទួលជួបពិភាក្សាការងារជាមួយលោកជំទាវទាវឡៃឆឹងដែលបានចូលការតំណែងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសិង្ហបុរីប្រចាំនៅប្រទេសជាណាចក្រកម្ពុជាកាលពីដើមឆ្នាំ2021កន្លងទៅ នៅក្នុងជំនួបនេះលោកជំទាវឯកអគ្គរដ្ឋទូតបានលើកឡើងអំពីទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរកម្ពុជាសិង្ហបុរីដែលបានអនុវត្តកន្លងមកហើយបានបង្ហាញអំពីនគរបំណងបន្តពង្រឹងនិងពង្រីកឲ្យបានខ្លាំងក្លាបន្ថែមទៀតលោកជំទាវក៏បានសម្ដែងនឹងការកោតសរសើរចំពោះភាពជោគជ័យដែលរដ្ឋាភិបាលកម្ពុជាសម្រេចបាននៅក្នុងយុទ្ធនាការប្រយុទ្ធនឹងជំងឺ កូវីដ-19នៅយុទ្ធនាការជាតិចៅវ៉ាក់សាំងជូនប្រជាពលរដ្ឋជាការឆ្លើយតបឯកឧត្តមអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកបានសម្ដែងនឹងការស្វាគមន៍និងអបអរសាទរចំពោះលោកជំទាវឯកអគ្គរដ្ឋទូតថ្មីនិងបានធ្វើការវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរ ជាពិសេសសកម្មភាពកិច្ចសហប្រតិបត្តិការជាច្រើនក្នុងកម្រិតកងទ័ពជើងគោកក៏ដូចជាការផ្លាស់ប្តូរទស្សនកិច្ចសិក្សាលំហាត់ហ្វឹកហ្វឺននិងការជួយឧបត្ថម្ភគាំទ្រនានាជាដើម
ជាចុងក្រោយឧត្តមស្នេហ៍មេបញ្ជាការកងទ័ពជើងគោកបានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលសិង្ហបុរីសម្រាប់ចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អនិងសូមគាំទ្រចំពោះទិសដៅទៅមុខរបស់រដ្ឋាភិបាលនិងក្រសួងការពារជាតិនៃប្រទេសទាំងពីរក្នុងការជំរុញបន្ថែមទៀតនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខនិងការពារជាតិដែលជាកិច្ចសហប្រតិបត្តិការបែបយុទ្ធសាស្ត្រដ៏សំខាន់ មេបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំត្រួតពិនិត្យការអនុវត្តចលនាប្រឡងប៉ណ្ណឹងទាំង5ក្លឹមសាននៅកងវរៈស្នាតូចលេខ1ដែលអនុវត្តតាមផែនការចលនាប្រឡងប៉ណ្ណឹងទាំង5ក្លឹមសាររបស់យុទ្ធភូមិភាគទី4ក្នុងគោលបំណងគ្រប់គ្រងកម្លាំងត្រៀមអនុវត្តតាមបទបញ្ជារបស់ថ្នាក់លើនិងការងារកសាងអង្គភាពរឹងមាំលើគ្រប់វិស័យឱ្យមានប្រសិទ្ធភាពនិងដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់យុវជនឱ្យកាន់តែល្អប្រសើរថែមទ
ជាថនគ្រប់រូបនៃអង្គភាពកងវរៈស្នាទូចលេខ 1 តំបន់ប្រតិបត្តិការសឹករងកំពង់ធំបានអនុវត្តយ៉ាងឈប់ឈួតនៅក្នុងខ្សែប្រឡងប្រណាំងទាំង 5ដែលថ្នាក់លើបានដាក់ចេញជាក់ស្ដែងនៅរសៀលថ្ងៃទី 30ខែវិច្ឆិកាឆ្នាំ 2021នេះឧត្តមស្នេហ៍តូសំសុនមានបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំបានដឹកនាំសហការីចុះត្រួតពិនិត្យនិងវាយតម្លៃសកម្មភាពការអនុវត្តក្នុងចលនាប្រឡងប្រណាំងទាំង 5ផ្លឹមសារដែលថ្នាក់លើប
ក្រៅពីការត្រៀមប្រយុទ្ធវឹកវឿនដល់កងកម្លាំងនិងការកសាងអង្គភាពអង្គភាពនៅបានដំណើរការរួមមានត្រកួនឆៃថៅទ្របមន្តេជីក្រមុកស្លឹកក្រៃនិងចិញ្ចឹមសត្វមន្តាជាង 19 ក្របបែបយ៉ាងដើម្បីបុព្វហេតុជាតិមេតភូមិនិងប្រជាជនជាពិសេសបងប្អូនជាប្រតិបត្តិការចូលរួមយ៉ាងសកម្មក្នុងការបង្រួបបង្រួមជាតិនិងជាកម្លាំងស្នូលក្នុងការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាល។នៅថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2021 ឧត្តមស្នេហ៍សំចន្ទួនអគ្គនាយករដ្ឋអគ្គនាយកដ្ឋានយុទ្ធសេវានិងជាប្រធាននៅក្នុងគណៈកម្មការគោលនយោបាយយុទ្ធិនពលីមរណៈបង្កស្លាប់បាត់ខ្លួនពីការនឹងសោធននិវត្តន៍ក្រសួង
chun chu bu promok rirotthaphibal da lok taeng tae yok chu tuk dak kat ku da yothun sathoni wat teng os dai kanlong mok bom pinh phirakech ning le bang krob baep yang dambei bo pahat chit mitaphum ning prachechun kamru vidapheap da lo phu phong ni ning ban dadam chot khong kra abedong nai chamnong kra yang pat prakat tvei tvat ai adam lo chi yothun dai trai ban chen pi chu kong yidapol camera phumun tvei tae krosung songkom kech atai tae yorochun ning yuvanite samantie ko doy ko promok rirotthaphibal dak nom doy somdai akak mahasena padai de chu hun sain ye ra mantrai nai prachechinachak kampuchea nai tae ban to yo chi đã chui cật cú đọt sải cột cọt tê sạc đọt bom phun ở tay tay giờ chân dương chỉ nịnh mẹ bên chia ca con top chân cốt open thom sbiang ha play internet nâng thạ về cá đọt sả là protein tì pram ông nói đọt thay thay robot udom snake hôn mà nát ở cả mẹ bên chia ca rock này càng được bật camera phun mắt mẹ bên chia ca con top chân cốt nâng lộ chùm tiêu bị chặt mờ ní romit ông có cường open pop body pop play internet nâng thạ về cá សម្រាប់តរងការងារសាលានិងយោធាចាស់ត្រូវបាននាំយកទៅប្រគល់នៅសាលាពលទាហានទី5ក្នុងខេត្តបាត់ដំបងនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021តាមរយៈឧត្តមស្នេហ៍តូសេងធីរិនមេបញ្ជាការរងនីស្នាដិការយុទ្ធភូមិភាគទី5ការឧបត្ថម្ភនេះជាការយកចិត្តទុកដាក់របស់ឯកឧត្តមមេបញ្ជាការកងទ័ពជើងគោកនិងលោកជំទាវដល់គឿនអប់រំដែលជាថ្នាក់ដ៏សំខាន់ក្នុងការជួយបណ្ដុះបណ្ដាលនិងលើកកម្ពស់សមត្ថភាពយោធានៃកងយុទ្ធពលខេមរៈភូមិន្ទ
កម្មសិក្សាការីមកពីបណ្ដាអង្គភាពចំណោះយុទ្ធភូមិភាគទី4ចំនួន60នាក់បានបញ្ចប់វគ្គវឹកបំពន់ជំនាញអាវុធគាំទ្រថ្មើរជើងនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021នៅទីវិជាការកណ្ដាលអូគុនតឹងយុទ្ធភូមិភាគទី4បានរៀបចំពិធីបិទវគ្គវឹកបំពន់ជំនាញអាវុធគាំទ្រថ្មើរជើងចល័តអន្តរាគមន៍និងទទួលនៅវិញ្ញាបនបត្របញ្ជាការសិក្សាស្ថិតក្រោមអធិបតីភិបឧត្តមស្នេហ៍ពលហេងមេបញ្ជាការរងកងទ័ពជើងគោកមេបញ្
វិន័យសណ្ដាប់ធ្នាប់យោធាអប់រំចិត្តសាស្ត្រនិងជំនាញបច្ចេកទេសប្រប្រាស់អាវុធគ្រប់គ្រងថ្មើរជើងជាលទ្ធផលបញ្ចប់វគ្គសិក្សាសិក្ខាកាមទទួលបាននិទ្ទេសល្អចំនួន20នាក់ស្មើនឹង 33% ល្អបង្គោលចំនួន30នាក់ស្មើនឹង 50% និងនិទ្ទេសមធ្យមចំនួន10នាក់ស្មើនឹង 17%ដំណាងកម្មសិក្សាការីបានធ្វើការបដិញ្ញាជិតក្រោយពីបានបញ្ចប់វគ្គនេះនឹងយកទៅបម្រើការនៅក្នុងអង្គភាពនឹងស្មោះត្រង់ជានិច្ចចំពោះជាមាតុភូមិការពាររដ្ឋាភិបាលស្របច្បាប់គ្រប់នឹងដើរតាមមីគាដឹកនាំរបស់ប្រមុខរដ្ឋាភិបាលដែលមានសមត្ថភាពចូលហ៊ុនសែនជានាយករដ្ឋមន្ត្រីគ្រប់នៅរបបបញ្ជានិងវិន័យស្និទ្ធធ្នាប់សេចក្តីថ្លៃថ្នូររបស់កងយោធពលខេមរៈភូមិន្ទអង្គការគណៈអធិបតីមានមតិសំណេះសំណាលនឹងផ្ដាំផ្ញើដល់កម្មសិក្សាការីក្រោយពីពេលបញ្ចប់វគ្គនេះទៅត្រូវយកចំណេះដឹងទៅបម្រើនៅតាមអង្គភាពហើយត្រូវគោរពឲ្យបានដាច់ខាតនៅវិន័យស្ដាប់ធ្នាប់និងសេចក្តីថ្លៃថ្នូររបស់កងយោធពលខេមរៈភូមិន្ទជាពិសេសគោរពនឹងដើរតាមមេគាដឹកនាំដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលដែលមានសម្ដេចនាយកហ៊ុនសែនជាប្រមុខនិងប្រជាដាច់ខាតមិនអនុញ្ញាតឲ្យមានបដិវត្តនៅលើទឹកដីកម្ពុជាដាច់ខាតទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយនៅលើទំព័រ Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដែលគូសហការទាំងអស់ជាទីគោរពសម្រាប់ព័ត៌មានប្រចាំថ្ងៃនៅពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំអនុស្នេយត្រីនឹមកញ្ញាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាតាមដានទស្សនារបស់លោកអ្នកនាពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា